មិនមែន1មិនមែន2តែ5គ្រឿងសួស្តីបងបងថ្ងៃនេះពិសេសខ្លាំងមែនតើមានភ្ញៀវកម្ម៉ង់នាឡិកាពី Kairos and Rich របស់យើងចំនួន5គ្រឿងអញ្ចឹងបងបងចង់ដឹងថាមាន model អីខ្លះចាំ unboxing ទាំងអស់គ្នា។ គ្រាន់តែមើលតែប្រអប់ណាក៏ cool ដែរបងបងនិយាយរួមទៅគឺនាឡិកានេះ special ខ្លាំងមែនតើដែលជាប្រភេទនាឡិកា limited edition របស់ Zenith Chrono Master Sport ណាអូយស្អាតខ្លាំងណាស់បងបងក៏មានមកជាមួយនឹង full box set ដែលមានខ្សែសម្រាប់ extra នៅក្នុងហ្នឹងប្រភេទជាខ្សែជ័រពណ៌ខៀវស្អាតខ្លាំងមែនតើដែលអាចឲ្យបងបងផ្លាស់ប្ដូរ style បានហើយជាប្រភេទនាឡិកា brand new រួមមកជាមួយនឹង warranty card ក៏មានមកជាមួយគ្នាដែរណាបងបងហើយបើសិនជាយើងក្រឡេកមកមើលចំណុចពិសេសរបស់នាឡិកានេះវិញណាគឺជាប្រភេទ limited edition Chrono Master ដែលគេ create ឡើងសម្រាប់ celebrate ខួបទី160របស់ Zenith ណាបងបងហើយក៏មានត្រឹមតែ160គ្រឿងនៅក្នុងពិភពលោកនិយាយទៅពិតជាពិសេសខ្លាំងមែនទែនដែល Kairos and Rich របស់ពួកយើងបាននាំយកគ្រឿងទី90មកជូនភ្ញៀវដែលគាត់បានកម្ម៉ង់លយខ្លាំងមែនទែនណាចៃរួមទៅបើខ្ញុំផ្ទាល់វិញខ្ញុំមើលនាឡិកានៅខាងក្រៅគឺលងស្នេហ៍ជាមួយនាឡិកានឹងហ្មងហើយក៏រំភើបជំនួសភ្ញៀវដែរសម្រាប់មុខនាឡិកានេះវិញគឺមកជាមួយនឹងទំហំ 41 mm គឺ comfortable សម្រាប់បងបងបុរសមែនតើចំណែកឯបងបងនារីណាបើសិនជាគាត់ចូលចិត្តលេងមុខនាឡិកាបែបធំធំណាក៏អាចប្រើប្រាស់ model នេះបានដែរស័ក្តិសមខ្លាំងមែនតើណាហើយបើនិយាយពី full material របស់នាឡិកានេះវិញគឺធ្វើឡើងពី blue ceramic មើលទៅប្រណិតភាពខ្លាំងមែនតើណាបងបងនាឡិកានេះដែរគឺមានផ្ទៃខាងក្នុងពណ៌ខៀវរួមជាមួយនឹង signature របស់ Zenith ហើយក៏មាន power reserve រហូតដល់60ម៉ោងរួមជាមួយនឹង water resistant បានរហូតដល់100ម៉ែត្រផងដែរ។ ចឹងបងបងមានចំណាប់អារម្មណ៍អាច inbox មក page និង WhatsApp របស់ពួកយើងបាន។